លោកកុំអាននិយាយអីខ្ញុំដឹងថានាងចង់និយាយអ្វីហើយឡាឡាសិនទៅអូសូមអរគុណព្រះជាម្ចាស់ដែលសង្ស័យផុតពីស្លាប់ហើយរកឃើញបងប្អូនល្អរបស់នាងទីនសួរអីងនាងនិយាយថាម៉េចនឹងអរប្រគុណព្រះជាម្ចាស់រឿងនេះមានតែតើតន់ព្រះជាម្ចាស់ទៅហ៎បើសិនជារឿងនេះមានតែតន់ព្រះជាម្ចាស់អញ្ចឹងយើងទាំង3នាក់ចាប់ដៃគ្នាជួយដល់ផងសើនោះបានន័យថានាងគឺជាព្រះហើយមែនទេខ្ញុំគឺជាព្រះប្រុសមែនទេនេះគឺជាលើកទី1ហើយដែលខ្ញុំមានឮមនុស្សនិយាយយ៉ាងនេះអ្នកណានិយាយមិនខ្វះទេក្នុងគម្ពីរធម៌ព្រះបានបញ្ជាក់យ៉ាងច្បាស់ណាស់ព្រះបានប្រែកាឡាជាមនុស្សគ្រប់បែបយ៉ាងដូចជាមនុស្សលោកដើម្បីជួយមនុស្សលោកអ្នកណាជួយអ្នកដតីម្នាក់នោះគឺជាព្រះបើយោងតាមទស្សនៈនេះក៏ប្រាជ្ញានាងគឺជាព្រះរបស់អ្នកដែលនាងជួយនោះហើយយ៉ាងម៉េចឆ្ងល់ក្នុងចិត្តនាងយល់ថាខ្ញុំសមតែយកកំបិតកំភ្លើងភ្ជង់លើក្បាលអ្នកដតីមិនសមនឹងនិយាយពីរឿងព្រះទេមែនទេមិនមែនទេខ្ញុំគ្រាន់តែមិននឹកស្មានថាលោកប្រាពាក្យធម្មតាមកបញ្យល់ខ្ញុំបែបនេះខ្ញុំប្រាំនាងចុះរឿងដែលនាងមិននឹកស្មានច្រើនណាស់ហើយឲ្យកំភ្លើងខ្ញុំមួយខ្ញុំនឹងទៅសមរភូមិបាយជាមួយពួកបរទេសខ្ញុំគឺព្រះអាទិទេពហើយហ្វុងសេបងសុអ៊ីងហ្វុងសេលោកនីបងសុអ៊ីងខ្ញុំបារម្ភពីពួកបងណាខ្ញុំត្រូវជាប់ពាក់ព័ន្ធនឹងបងយ៉ាក់ស៊ីអាណានៃស្រីម៉ារីយ៉ាលោកឪពុកហើយនឹងក្មេងៗតាយ៉ាងម៉េចដែរសុខសប្បាយសុខសប្បាយទាំងអស់គ្នាអត់តែអញបានសុំពួកយើងត្រែងអូននេះគាត់គឺជាបងខ្លាគឺបងប្រុសដែលខ្ញុំធ្វើការជាមួយគាត់ទេទេនាងជាបងស្រីរបស់ខ្ញុំនាងហានចាំអរគុណណាស់អរគុណនាងជួយដល់ផងសើខ្ញុំសុំសុំគ្រប់នាងទេទេទេខ្ញុំអត់បានធ្វើអីទេប៉ិតគឺអត់បានធ្វើអីមែនការលំបាកវេទនាយ៉ាងនេះសុំថែរក្សានាងឲ្យបានល្អទេខ្ញុំនឹងហើយដាច់ខានមិនឲ្យបងស្រីខ្ញុំជួបការលំបាកទៀតទេឆ្នាំ1932យន្តហោះបរទេសទម្លាក់គ្រាប់បែកក្រុងសៀងហៃស្លាប់ជនភៀសខ្លួនច្រើនណាស់អាខ្លះគឺខ្ញុំនេះឯងជាអ្នកស្រង់ចេញពីទឹកខ្ញុំយល់ថាគេប្រហែលជាមិនរស់ទេតែមនុស្សស្មានថាគេពិតជាជីវិតរឹងមែនបងប្អូនគេទាំងពីរវាសនាអភ័ព្វខ្លាំងណាស់ថ្ងៃក្រោយហ្វុងសៃគិតយ៉ាងម៉េចមានយ៉ាងម៉េចឲ្យនៅក្នុងអង្គភាពទៅខ្ញុំយល់ថាគេក៏ជាគ្រួសារកងទ័ពដែរបានលោកនិយាយយ៉ាងនេះខ្ញុំពិតជាអន់ណាស់ស៊ូអ៊ីងមានពាក្យមួយខ្ញុំចង់សួរនាងដែរសួរចាមនុស្សដូចនាងតាមើលគឺសុភាពទន់ភ្លន់តែខ្ញុំយល់ថាមិនមែនចឹងទេក្នុងចិត្តនាងមានភ្លើងកំពុងតែឆេះខ្ញុំយល់ថាឲ្យកំភ្លើងនាងមកដើមរឿងអីក៏នាងអាចធ្វើបានដែរខ្ញុំធ្វើអ្វីដែលគប្បីក្នុងចិត្តរបស់ខ្លួនតែប៉ុណ្ណឹងខ្ញុំចេះនាងញ៉ាំបាយមួយពេលបានទេណែខ្ញុំចេះនាងញ៉ាំបាយតែមានបញ្ហាទៅណែខ្ញុំចេះនាងញ៉ាំបាយនាងទៅឬក៏មិនទៅទេអ្ហ៎
ហេម៉ានេះម៉ាម៉ានេះម៉ៅនាងស្នាក់នៅទីនេះហ៎ក្មេងៗច្រើនណាស់ពួកខ្ញុំស្នាក់នៅបណ្ដោះអាសន្នក៏ជាការល្អដែរល្អស្អីទៅនាងស្អាតហើយបាយជាមនុស្សទីនេះមនុស្សអក្រក់ក៏ច្រើនដែរខ្ញុំទៅរកកន្លែងណាផ្សេងឲ្យនាងក៏បានដែរក៏ប៉ុន្តែខ្ញុំនិយាយច្រើនតាមខ្ញុំមកគឺកន្លែងនេះនេះគឺជាផ្ទះមិត្តរបស់ខ្ញុំដែលខ្ញុំប្រាំនាងគាត់ជាមនុស្សចម្លែកណាស់មួយជីវិតគឺមិនទាន់រៀបការទេបន្ទប់ក៏ច្រើននៅម្នាក់ឯងគេមានការភ័យខ្លាចអញ្ចឹងបន្ទប់ដែលនៅសល់សុខចិត្តយកមកជួលឲ្យគេផ្ទះទាំងមូលជារបស់គាត់ដែរថ្លៃជួលផ្ទះប្រហែលទេនេះខ្ញុំនិយាយព្រៀងប្រាក់គួរថ្នាក់ថ្នាក់ពេលឲ្យផ្ទះរបស់ខ្ញុំមិនខ្វះប្រាក់ចាយទេថ្លៃជួលផ្ទះសាច់ទៅលើយើងប្រហែលក៏ប្រហែលទៅសួស្ដីអ្នកទាំងអស់គ្នាលោកចែកតាមពិតគឺលោកទេអឺនឹងជាដោយយន្តបងស្រីម្នាក់នេះគឺជាតាចាស់យ៉ាងមានន័យដែលខ្ញុំប្រាប់បងនោះណាអត់ចេះច្បាស់ទម្លាប់មីអត់ទេនាងនិយាយមិនខុសទេខ្ញុំពិតជាតាចាស់វ័យក្មេងមែនខ្ញុំឈ្មោះលីចែកអ្នកណាក៏ហៅខ្ញុំថាចែកដែរមែនណាលោកចែកសួស្ដីខ្ញុំឈ្មោះហាន់សូអ៊ីងនាងជាប្អូនខ្ញុំសៀយ៉ូសៀប្អូនប្រុសឈ្មោះជាតុងពួកខ្ញុំនៅទីនេះបណ្ដោះអាសន្នសិនសូមរំខានលោកទេទេមិនមែនជារឿងរំខានទេអាយបំរើនារីស្អាតស្អាតក៏ជាកិត្តិយសរបស់ខ្ញុំដែរបន្ទប់ទទួលភ្ញៀវពេលធម្មតាគឺខ្ញុំអង្គុយនៅទីនេះផឹកតែជជែកលេងតែនេះដូចជាមានរបៀបរៀបរយណាស់លោកចែកលោកធ្វើអីនឹងចម្លែកណាស់គឺជាអ្នកចម្លែកប្រាក់វាសនាមនុស្សគឺទេវតាកំណត់មកទេលោកចែកជាអ្នករកស៊ីជាមួយពួកក្រុមហ៊ុនធំធំនឹងណាឃើញទេម្នាក់នេះគឺចូលចិត្តធ្វើឲ្យខ្ញុំណាស់មុខនៅចំពោះមុខស្រីស្អាតខ្លាំងណាស់កុំស្ដាប់គេអីអើខ្ញុំនិយាយអីខុសអើពួកយើងឡើងទៅមើលបន្ទប់ខាងលើទៅមកបានមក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 សុំជិញចូលជើញអ្នកដែលនៅក្នុងមន្ទប់នេះបានទៅសហរដ្ឋអាមេរិកពីខែមុនឥឡូវនេះកំពុងតែទំនេរអ្នកទាំងអស់គ្នាពេញចិត្តទីទីនេះពិតជាល្អណាស់ទៅហើយសូមអរគុណលោកអញ្ចឹងថ្ងៃក្រោយពួកយើងនៅក្នុងផ្ទះតែមួយហើយដើម្បីទទួលអ្នកទាំងពីរខ្ញុំទៅទូរស័ព្ទមួយម៉ាត់ប្រាប់គាត់ថាឲ្យហៅចុងភៅបារាំងមកទីនេះឬផ្ទះបាយទាំងមូលមកនេះគឺជាបន្ទប់នេះតែម្ដងខ្ញុំឲ្យអ្នកទាំងអស់គ្នានៅទីនេះឲ្យបានសុខសប្បាយអញ្ចឹងពិសារបាយជាមួយនឹងគ្នាថែមទៀតផងតាបានទេចែកពីមុនប្រមូលវត្ថុបរានច្រើនជាងគេឥឡូវនេះគាត់យល់ថារបស់មួយមួយសុទ្ធតែមានប្រវត្តិដ៏អស្ចារ្យមួយណាជួយចិត្តបတ်ភ្លេងនេះគេពីមុនគេនិយាយថាបတ်ភ្លេងនេះដូចជាខ្ញុំរបៀបម៉េចសេរីតាមចិត្តគ្នាកំណត់អ្នកដែលចូលចិត្តគឺចូលចិត្តអ្នកដែលមិនចូលចិត្តគឺយល់ថាខ្លងណាលីងចេះរំដាច់ទីអត់ដារៀនទេពីមុនចេះតែរំរំតែអញ្ចឹងនឹងជុលថាមិនរំក៏ដោយឲ្យតែស្ដាប់បទភ្លេងក៏ប្រកាសជាណែខ្ញុំចង់រំខ្ញុំនឹងចែកស្គាល់គ្នាយូរឆ្នាំមកហើយ
ល់ថាបងប្អូនអ្នកទាំងពីរពិតជាមនុស្សគ្នាទេមួយកកក្តៅដូចភ្លើងហើយមួយទៀតដំទកកពីគ្នាឆ្ងាយណាស់លោកយល់ថាលោកចែគាត់ធ្វើយ៉ាងនេះដូចជាយ៉ាងម៉េចគាត់ជាសុភមបរិសម្នាក់ជាបរិសដែលមានក្តីថ្លៃថ្នូរនេះគិតទៅមើលគាត់ចូលចិត្តអ្វីដែលល្អល្អជាងនេះពិសេសគឺស្អីស្អាតខ្ញុំសំណើមើលខ្ញុំអីណាខ្ញុំរំយ៉ាងនេះតាល្អមែនទេពួកយើងគឺជាក្មេងដូចគ្នាទេពួកយើងគិតតែពីសុបាយទៅខ្ញុំសុំតែនេះប៉ុន្តែលោកមើលចឹងអ្វីអ្វីដែលនៅក្នុងផ្ទះនេះរឿងរ៉ាវដកកាត់ឡើងកន្លងមកដូចជាគ្មានអីតាក់ទងនៅក្នុងផ្ទះនេះទីជាការពិតណាមានបញ្ហាអីទៅប្រាំនេះទៅណាពីមុនផ្លូវតែមូលសតាជាផ្ទះរបស់គាត់ឆ្នាំទៅគាត់លក់នៅសល់តែផ្ទះមួយខ្នងនេះទេគាត់ជាអ្នកបំផ្លាញទ្រព្យគ្រួសារមែនទីហានសុអ៊ីអ្នកម្នាក់មានទស្សនៈរបស់ខ្លួនមានតម្លៃរបស់គាត់ស៊ីឲ្យអស់ផុតឲ្យអស់ដើរលេអស់ចិត្តគ្មានព្រួយគ្មានបារម្ភពិតជាអស់ចាពេកហើយឃើញដែរទេនិយាយឲ្យពីរោះគឺដឹងតែពីសុបាយបើនិយាយអាក្រក់ស្ដាប់វិញគឺដឹងតែពីផលប្រយោជន៍ខ្លួនឯងសុអ៊ីងនាងយល់ថានាងគួរតែកែប្រែទស្សនៈឆាកជីវិតរបស់មនុស្សយើងទេចិត្តតាំងកំភៃនេះគឺព្យ៉ាណូបើអញចូលចិត្តសាក់បន្តិចទៅមើលថ្ងៃក្រោយបងបង្រៀនឯងចាំមើលនេះហឺនេះមានអារម្មណ៍ល្អណាស់នេះជាក្មេងមានទេពកោសលល្អលោកជាយ៉ាមាញ់មិញលោករំបានល្អណាស់មកពីនាងរំល្អដែរលោកជាយ៉ាលោកជាយពិសាបាយទៅកុំភ្លេចយកស្រាដែលយើងមិនដែលផឹកយកចេញមកឲ្យខ្ញុំផងណាពិសាជាមួយនឹងក្លំកងានពិតជាឆ្ងាញ់អស្ចារពេកហើយលោកមែនហើយយកមកអោះនៅនាងហានអូតាហើយអ្នកនាងហានលោកចែកអត់ខ្ញុំរៀបចំអាហារពេលព្រឹកជូនអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាទៅតែមកថ្មីនៅមិនទាន់ទម្លាប់ទេធ្វើយ៉ាងនេះមិនសមទេមានបញ្ហាអីទៅលោកចែកជាមនុស្សចិត្តបានសូមអរគុណគាត់ផងណានេះបន្តិចទៀតខ្ញុំនឹងយកប្រាក់ជូនគាត់មិនបាច់ទេបើសិនជាយកប្រាក់ទៅជូនគាត់គាត់ប្រកាសជាមិនសប្បាយចិត្តទេអមែនហើយខ្ញុំឈ្មោះអ៊ូហ្វុងប៉ៅខ្ញុំនៅខាងក្រៅអរគុណហើយមិនអីទេផ្ទះបាយនេះពួកយើងអាចនៅខាងក្រោមប៉ុន្មានផ្ទះទៅជារួមនាងអាចប្រាក់ផ្ទះនៅខាងនេះរីអាចចាំស្លាប់ព្រីវេកគឺទិញខ្លួនឯងមុននឹងទៅទិញសុំប្រាក់របស់នេះសិនចុះនៅខាងនេះអរគុណយ៉ាងទៀតប្តីខ្ញុំជាងកាត់ដេរត្រូវការកាត់ខោអាវទៅរកគាត់ចុះមានថ្មីដៃល្អណាស់ចេះលោកចែងគាត់ពិតជាមនុស្សល្អម្នាក់ប្តីខ្ញុំពីមុនកាត់ខោអាវឲ្យគាត់កាយមកខអាយគាត់នាំចុះពីបរទេសកាន់តែច្រើនទៅច្រើនទៅដណ្ដើមមួយបរទេសពីគាត់អស់ម្ល៉ោះហើយគឺលោកចេកទេជាអ្នកជួយពួកយើងនៅពេលដែលយើងមានការលំបាកអេអរុនសុស្ដីលោកចាងអ្នកស្រីចាងអរុនសុស្ដីអេសេគុណថ្ងៃនេះស្អាតណាស់ម្នាក់នេះគឺជាអ្នកនាងហានដែលទើបតែមកថ្មីសួស្ដីលោកចាងអ្នកស្រីចាងសៀខុនអរុនសួស្ដីអ្នកមីអ្នកនាងហានលោកចាងធ្វើការនៅធនាគារជនជាតិបរទេសគាត់កាន់បញ្ជីទៅធំមួយនាងដឹងដែរទេហើប៉ៅផងអ่ะកុំសរសើរខ្ញុំពេកខ្ញុំគ្រាន់តែជាអ្នករាប់ក្បាច់គិតលុយតែប៉ុណ្ណោះទេអ្នកនាងហានអ្នកនាងធ្វើការនៅឯណានៅហាងកាសែត
អូគឺជាអ្នកកសាតឲ្យមែនទេអញ្ចឹងអ្នកនាងសរសេរអត្ថបទល្អណាស់ថ្ងៃក្រោយសេខុនតែងសេចក្តីនឹងមានអ្នកនាងជួយណែនាំផងហើយឆាប់អរគុណអ្នកមីងទៅអរគុណអ្នកមីងមិនអីទេលាសិនហើយថ្ងៃក្រោយជួបគ្នាណាលាសិនហើយអ្នកមីងថ្ងៃក្រោយជួបគ្នាយកចាប់ខោឲ្យចាប់ខោឲ្យចាប់ខោឲ្យនេះស្មានតែខ្លួនឯងទៅលោកចេះមែនទេដាច់ណាស់ជៀវជៀវមានជៀវមានចំជៀវមានជៀវនេះមានក្របបានបានជៀវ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 អូយនេះអូសុំអធិស្ឋានផងនេះនាងជាអ្នកមកថ្មីក្មេងយ៉ាងនេះប្រកាសជាមិនតន់រៀបការទីមិនតន់រៀបការជាការល្អហើយប្រុសប្រុសគ្មានមួយណាល្អទេសុទ្ធតែជាឆ្មាលួចស៊ីត្រីអាំងទាំងអស់នឹងអាក្រក់ណាស់អូនិននិងហានអញ្ជើញចូលអញ្ជើញចូលអញ្ជើញគុយរុនសុស្ដីរុនសុស្ដីអង្គុយទៅត្រូវកាពិសាកាហ្វេទេអត់ទេអត់ទេកាហ្វេពេលព្រឹកពិតជាឆ្ងាញ់ណាស់ធ្វើឲ្យខួរក្បាលរបស់យើងគឺមានអារម្មណ៍ល្អហើយព្រមទាំងការពៀជំងឺហើមជើងចំពោះមនុស្សស្រីពិតជាល្អមែនព្រលឹមឡើងពីសាកាហ្វេនិងរក្សាភាពសម្រស់ពេញមួយថ្ងៃទៀតណាមិនចាំបាច់ទេខ្ញុំមកនិយាយពីរឿងជុលផ្ទះលោកនឹងនេះជុលផ្ទះអ្នកទាំងអស់គ្នាមកនៅក្នុងបន្ទប់ខ្ញុំគឺជាកិត្តិយសរបស់ខ្ញុំទេនារីស្អាតដូចជាផ្កានៅក្នុងផ្ទះខ្ញុំគឺធ្វើឲ្យខ្ញុំមានអារម្មណ៍រស់នៅរបស់ខ្ញុំវាកាន់តែល្អប្រសើរបើសិនជាខ្ញុំយកថ្លៃជួលផ្ទះពីនាងទៀតនោះខ្ញុំនឹងក្លាយជាមនុស្សលោភលន់ពេកហើយនេះគឺជាការរកស៊ីខុសគ្នាអើយអ្នកនាងហានស្ដាប់ខ្ញុំសិននៅក្នុងលោកនេះរបស់ដែលគ្មានតម្លៃបំផុតនោះគឺជាប្រាក់នៅក្នុងចិត្តរបស់ខ្ញុំនេះល្អល្អមិនត្រូវជាប់ពាក់ព័ន្ធជាមួយនឹងរឿងប្រាក់ទេមកពីសាកាហ្វេទៅបង់ថ្លៃបន្ទប់គឺជារឿងជីវិតនិយាយរឿងប្រាក់ទៀតហើយនាំទៅថ្នាក់ថ្នាក់ទីមកថ្ងៃនោះសម្ដីរបស់ខ្ញុំខ្ញុំយល់ថាជ្រុលនឹងតែងសុបបងកំខាំងអីមិនអីទេខ្ញុំយល់ថានាងនិយាយត្រូវតែនោះក៏មិនមែនជាគោលបំណងខ្ញុំដែរឥឡូវនេះនាងរើទៅនៅណាខ្ញុំមិនដឹងហើយនេះឲ្យខ្ញុំមានតែមកទីនេះតាមរោនាងតែប៉ុណ្ណោះទេក៏ប៉ុន្តែខ្ញុំតែមើលការសម្ដែងរបស់ពួកបងឃើញថាពិតជាល្អមានប្រជាជនគាំទ្រច្រើនមានមនុស្សជាច្រើនអញ្ជើញក្រុមបងទៅសម្ដែងទីតាមពិតនាងតាមមើលរហូតណាពេលនោះបងនៅលើឆាកខ្ញុំនៅក្នុងវងមនុស្សមកសុំជើញមកលើកាឡាងអញ្ចឹងលោកចេងអកូនពិតជាស្អាតខ្លាំងណាស់ខ្ញុំធំប៉ុណ្ណឹងហើយជាលើកទី1ហើយដែលមានគេសម្ដែងភ្លេងឲ្យខ្ញុំស្ដាប់ហើយជូនផ្កាយខ្ញុំខ្ញុំមិនជឿ
នាងស្អាតយ៉ាងនេះអ្នកដែលជួនកើនាងប្រកាសជាទាំងបងហើយមើលទៅតោះអាចកំបានលោកមកចាស់តាមពិតខ្ញុំគឺជានារីស្រុកស្រែទេខ្ញុំមាននឹងកបាំងមុតប្រាប់នាងដែរខ្ញុំក៏ជាកំឡោះស្រុកស្រែដែរលោកចាច់ប្រកាននិយាយលេងមែនអេជាការពិតណាស់លោកបានជួបមនុស្សស្រីច្រើនហាត់អីបានជាលោកល្អនឹងខ្ញុំយ៉ាងនេះខ្ញុំធ្លាប់ជួបមនុស្សស្រីច្រើនប៉ុន្តែក្នុងចំណោមអ្នកទាំងនោះអ្នកដែលល្អស្អាតដូចជានាងក៏មានរឿងសំខាន់នាងមានការជឿចិត្តលើខ្លួនឯងការពៀខ្លួនឯងខ្ញុំសរសើរនាងខ្ញុំក៏ចូលចិត្តលោកជាសភាពបរោះតាត្រាំបានទេរឿងសំខាន់លោកពូកែលងចិត្តស្រីមកសំជិលលើកែឡើងមកក្លងមកនេះខ្ញុំមានការសោកស្ដាយខ្លាំងណាស់ខ្ញុំគិតទៅរឿងរ៉ាវគឺដូចជាងាយស្រួលពេកខ្ញុំស្មានតែស្នេហាគឺជារឿងមួយផ្សេងទៀតតែមិនចាំបាច់ចាប់អារម្មណ៍ដល់អ្នកដែលនៅម្ខាងគឺធ្វើឲ្យរឿងនេះវាកាន់តែស្មុគស្មាញថែមទៀតខ្ញុំមិនគួរណាសំណាច់ទឹកចិត្ត5នាងឆាប់ពេកទេសួយខ្ញុំមិនដឹងថាក្នុងចិត្តរបស់នាងមានសភាពអ្វីទេខ្ញុំមិននិយាយខ្ញុំក៏មិនសួរប៉ុន្តែខ្ញុំនៅរង់ចាំនាងហើយរង់ចាំយ៉ាស៊ីចាំរហូតដល់នាងយល់ចាំរហូតដល់យ៉ាស៊ីកាន់តែធំដើម្បីឲ្យនាងមានពិភពលោករបស់ខ្លួនឯងលោកមួយចង់សួរលោកមានមនុស្សស្រីដែលលោកស្រឡាញ់ទេមនុស្សស្រីឯងកាលនៅក្មេងសបាយបានកន្លប់ផុតទៅហើយឥឡូវនេះខ្ញុំកំពុងតែថិតនៅក្នុងវ័យក្មេងទៅជាផ្កាមួយតងម្ល៉េះហើយខ្ញុំតែងតែស្រឡាញ់មានចិត្តក្លាហានទៅស្វែងរកទោះជាផ្កាអីក្ដៅក៏ខ្ញុំមិនងាកក្រោយដែរខ្ញុំជួលចិត្តទឹកចិត្តរបស់នាងឡោណាស់ពេលណានាំបរោះដែលនាងស្រឡាញ់នោះមកឲ្យខ្ញុំស្គាល់បន្តិចទៅមើលបានដែរទេខ្ញុំចង់ដឹងគាត់តាមពិតគឺគេស្រឡាញ់ខ្ញុំទេក៏ប៉ុន្តែថ្មីនេះក៏ស្រឡាញ់មនុស្សមួយផ្សេងទៀតទៅហើយអូនោះបានន័យថាម្នាក់នោះគេមានថ្មីចោលចាស់ទុកចិត្តមិនបានទេលោកកំថាគាត់អីមានការជាច្រើនដែលលោកមិនយល់ខ្ញុំជាមួយគាត់បានន័យថានិស័យយើងទាំងពីរបានកំណត់មកតាំងពីកើតមកម្ល៉េះសំខាន់គឺយើងធ្លាប់រស់នៅជាមួយគ្នាតាំងពីតូចដល់ធំចេះតែយល់ថាខ្ញុំនឹងគឺជាកូនក្មេងមិនទាន់ធំថាខ្ញុំវ័យក្មេងមិនទាន់យល់អីលោះហើយខ្ញុំទៅតែកែប្រែចិត្តឥឡូវនេះខ្ញុំត្រូវតែធ្វើកិច្ចការធំដើម្បីប្រែទស្សនៈរបស់គាត់ដល់នាងនិយាយយ៉ាងនេះដូចជាមិនមែនជារឿងស្នេហាគឺជារឿងខឹងទេខ្ញុំមិនមែនខឹងទេនេះគេហៅថាតាំងចិត្តព
្រោះខ្ញុំជឿថាអាចតែខ្ញុំតាំងចិត្តហើយគាត់ប្រកាសជាស្រឡាញ់ខ្ញុំជាមិនខានតាមែនទេសេះគាត់និយាយថារសៀលថ្ងៃមិញនេះបានជជែកលេងជាមួយនឹងបរិសុទ្ធភាពម្នាក់នោះគឺវិនសិនមែនទេមែនអ្នកទាំងពីរលួចលាក់ជប់គ្នាមិនអើខ្ញុំដឹងមិនមែនលួចលាក់ទីគាត់មកដើម្បីមើលពួកយើងតែប៉ុណ្ណោះតែអីមិនណេហាក់អីក៏មិនប្រាប់ខ្ញុំអញយល់ថាបងមានចេតនាមិនប្រាប់អីមែនទីទោះជាយើងទាំងពីរមានការយល់ច្រឡំហើយយើងក៏មានការថ្នាំងថ្នាក់ទៅវិញទៅមកបងមិនចង់ឲ្យមានរឿងវែងឆ្ងាយទីទោះជាយ៉ាងណាបងត្រូវតែប្រាប់អញឃ្លាតពីចែកឲ្យបានឆ្ងាយបន្តិចពិតមែនតែគាត់មិនមែនជាមនុស្សអាក្រក់តែបើនៅជាមួយគាត់យូរខ្លួនឯងក៏ផ្លាច់ដែរខ្ញុំយល់ថាលោកចែកពិតជាល្អយ៉ាងហោចណាស់គឺជាមនុស្សពិតមិនចេះពត់មិនមែននិយាយផ្សេងធ្វើផ្សឹងទេពួកអាខឹងណាស់ចុងយ៉ាងម៉េចដែរណានាងពិតជាស្អាតណាស់ស្អាតពេកហើយប៉ិនមែននេះរមនេះជ្រុចតែកែបន្តិចញ៉ាំមិនធូរបន្តិចទៅរឹតចកេះបន្តិចទៅនេះចកេះនេះណាខ្ញុំឃើញស្ត្រីជនជាតិអាមេរិករមស្រាក់គឺស្លៀកខ្លះយ៉ាងនេះធ្វើយ៉ាងនេះស្អាតពេកវាដូចជាអត់ស្អាតនោះគឺជារបៀបស្អាតនារីបូពាភាពស្អាតរបស់នាងគឺស្អាតដែរតែមិនហ៊ូហែតពេកទេគឺមានការកំណត់មុខគឺមើលពីចំហៀងមិនមែនមើលពីមុខនោះទេតានាងយល់ទេដូចជានិយាយវែងឆ្ងាយពេកហើយនិយាយត្រង់ត្រង់តែម្ដងទៅនោះបានន័យថាអ្នកឯងចង់មើលតែខ្ញុំមិនឲ្យមើលពេលដែលនាងអស់សង្ឃឹមយើងនឹងកវីបន្តិចឲ្យអ្នកឯងមើលកន្លែងណាមានមនុស្សស្រីច្រើនគឺទៅទីនោះមិនចឹងទេបាត់ទេកុំយល់ច្រឡំអីយយយយយយល់ច្រឡំអីកុំយល់ច្រឡំអីអំស្មានថាខ្ញុំមិនយល់នោះស្រីដែលជែកអញ្ជើញមកសុទ្ធតែជាស្រីបង្ហាញផ្លូវអូនេអឺអ្នកនាងស៊ូអ៊ីងមកវិញហើយហ៎ប្អូនប្អូនស្រីអ្នកនាងនៅខាងលើចាអូអ្នកនាងស៊ូអ៊ីងនាងឃើញជាតង់ទីជាតង់នៅក្នុងបន្ទប់អ្នកស្រីចាស់ដែលជាមួយសេវខុនគឺនៅខាងលើខាងលើអ៊ូអនណាមើលចុះស្រាក៏ផឹកមិនសល់ដែរឡើងទៅអាចារ្យយកស៊ីអរគុណអូអ្នកទាំងអស់គ្នាចាំខ្ញុំណែនាំអ្នកទាំងអស់គ្នាឲ្យបានស្គាល់ទៅចោះណាម្នាក់នេះគឺជាបងស្រីរបស់យ៉ាក់ស៊ីគឺអ្នកកសែតដែលខ្ញុំគោរពខ្លាំងណាស់អ្នកនាងស៊ូអ៊ីងអូឡូឡូឡូនាងពិតជាស្អាតបងស្រីស្អាតបងស្រីស្អាតហើយសុភាពទៀតផងណាមកអ្នកនាងស៊ូអ៊ីងសុំអញ្ជើញសុំតើខ្ញុំមិនចេះផឹកស្រាទី
ខ្ញុំនិយាយជាមួយយកសៀបានទីបើសុំជើញសុំជើញអរអ្នកទាំងអស់គ្នាសុំជើញពិសារបន្តទៀតទៅពួកគេជាមនុស្សអីបានចាញ់ប្រឡូកនៅទីនេះមនុស្សស្រីមញិញមញក់ផ្ដេសផ្ដាសពួកគាត់សតើជាសិល្បករអ្នកដែលនិយាយនឹងបងស្រីនោះគឺពួកគាត់ជាវិចិត្រករបស់គាត់ពួកគាត់ធ្វើអីទីតើវិញជាមួយបងអេពួកអាចបងដូចជាមិនចង់ឲ្យគេរស់សប្បាយចិត្តទេមែនទេបងខ្លាចពួកគេនាំអញឲ្យខូចខ្ញុំគឺជាក្មេងអាយុ3ឆ្នាំមែនទេខ្ញុំអត់ដឹងខុសត្រូវទេមើលតើអញពិតជាមិនដឹងខុសត្រូវមែនជាអ្នកកសិទ្ធពីមួយថ្ងៃនឹងស្មានតែខ្លួនឯងជាជើងចាស់មែនទេតាមពិតគឺខ្លួនឯងទេចេះតែមើលច្រឡំនឹងគេចង់ទៅបងទៅចោះខ្ញុំមិនទៅទេអើគេធំហើយម្យ៉ាងទៀតមានគ្រាន់តែជាបងស្រីទេលោកកណៃទីនេះទេខ្ញុំមកដោយសារតែមានខ្លាំងស្រាទេអញ្ចឹងសុបាយចុះនេះខ្ញុំដឹងថានាងមិនចូលចិត្តទីនេះទេបើមិនចូលចិត្តទេយើងទៅខាងក្រៅយកចោលអាកាសក៏បានដែរខ្ញុំមិនទៅលោកស៊ីមសិនទៅបាត់ធ្វើឯងឆ្ងាយវានាំតែខ្មាស់គេទេមែនទេមិនទៅនេះលែងដៃខ្ញុំទេខ្ញុំដឹងនាងមិនចូលចិត្តការអ៊ូអរទេខ្ញុំនាំនាងចេញក្រៅមកយកខ្យល់អាកាសអូនស្រីនាងប្រាប់ថាខ្ញុំនេះគឺជាបងថ្លៃរបស់គេខ្ញុំស្ដាប់នាងនិយាយផ្ដេសផ្ដាសខ្ញុំដឹងថាគេនិយាយផ្ដាសមែនខ្ញុំឈូធានឈីរស់ជាង30ឆ្នាំហើយប៉ណ្ណឹងរឿងអីស្ដាប់មិនយល់នោះខ្ញុំមានរឿងអីអាចនាំតបទៅធ្វើសឹកបានរឿងដែលខ្ញុំចង់និយាយគឺខ្ញុំយល់ថាប្អូនស្រីនាងបានឆ្លាញ់ប្រុសម្នាក់ក្នុងពេលតែមួយទេវាគួរឲ្យរំភើបណាស់យ៉ាងម៉េចនឹងខ្ញុំនិយាយត្រូវមែនទេខ្ញុំមើលដឹងយ៉ាងស្ៀគេដូចជាមិនសប្បាយចិត្តជាមួយនាងទេប៉ុន្តែគេជាមនុស្សឆ្លាតគេដឹងថាអ្វីគួរធ្វើអ្វីមិនគួរធ្វើហើយដឹងទេលោកនិយាយចប់ហើយណាឆាជីវិតមនុស្សខ្លីណាស់ចាំបាច់ប្រកាន់ធ្វើអីរីវិនសៀនមិនស័ក្តិសមនឹងនាងទេអ្នកតាពីមានចរិតដូចគ្នាមានការប្រកាន់កំណត់ខ្លួនឯងពេលស្នេហាមិនមែនធ្វើឲ្យមានសុភិតក្នុងចិត្តទៅវិញទៅមកនោះទេលោកស្វឹងស្រាហើយថយចេញខ្ញុំដឹងច្បាស់ណាស់ស៊ូអ៊ីងស៊ូអ៊ីងស្នេហាគឺជាអ្វីស្នេហាគឺសំដៅទាំងសងខាងគឺស្រួលក្នុងចិត្តខ្ញុំនឹងធ្វើឲ្យនាងស្រួលចិត្តតើបានទេហាឈុតធីនសូមលោកគោរពខ្ញុំគោរពខ្លួនឯងផងលោកដឹងទេខ្ញុំមានអារម្មណ៍អាក្រក់ចំពោះលោកខ្លាំងណាស់លោកជាអ្នកជួយដល់ផងសិនចាំឃើញថាលោកជាបរិសុទ្ធមានចិត្តមេត្តាក្នុងខ្លួនបានជាខ្ញុំគោរពលោកតែក្រោយមកលោកសប្បាយរាល់ជុំជាពិសេសនៅជាមួយលោកចាស់ផឹកស្រាលេងល្បែងស៊ីសងស្ទើរតែរាល់ថ្ងៃឥឡូវនេះលោកក៏និយាយពាក្យឆ្កួតខ្ញុំត្រឹមត្រូវទេកងទ័ពណាអ្នកប្រមឹកអ្នកលេងល្បែងជន់ពីលមែនទេនេះហើយជាកងទ័ពចិនព្រោះតែហេតុនេះហើយប្រទេសចិនធ្លាក់ដល់ថ្នាក់នេះមិនត្រឹមតែនាងជាស្ដីខ្ញុំទេជនជាតិចិនប្រទេសទាំងមូលក៏ស្ដីខ្ញុំដែរប៉ុន្តែនេះដឹងទេទេវតាមានផលលំបាកធរណីក៏មានការលំបាកដែររឿងឈឺចាប់គឺមានតែឈឺចាប់ក្នុងចិនម្នាក់ម្នាក់តាំងចិត្តប្រឆាំងនឹងពួកបរទេសមកឈ្លានពានសូម្បីតែកម្មករនិងនិស្សិតបាត់ដៃទៅទីក៏ចាញ់មុខតស៊ូដែរចំណែកពួកលោកជាអ្នកស្ពាយកំភ្លើងគិតតែពីរំច្រៀងស្រីស្រាលោកធ្វើយ៉ាងនេះគប្បីនឹងខ្លួនឯងគប្បីនឹងចិត្តខ្លួនឯងទីលោកស្លៀកពាក់ជាឯកសន្តានតបតាសំទីលោកចែកឈប់សិនខ្ញុំមានការទីខ្ញុំជូនលោក
នេះគឺជាស្អីប្រាក់ជួលបន្ទប់ខែនេះរឿងថ្លៃជួលបន្ទប់ខ្ញុំបានសួរអ្នកស្រីចាំងរួចហើយនាងជាមិត្តរបស់ឈូធានខ្ញុំបាននិយាយហើយយកថ្លៃជួលបន្ទប់ពីនារីស្អាតគឺពិតជាខ្វះការគោរពចំពោះពួកនាងពេកហើយខ្ញុំមិនយកទីពីគួរសមលោកមិនបាននិយាយទៀតទីខ្ញុំសុំទោសតែចឹងខ្ញុំយល់ថាមនុស្សជាមួយមនុស្សគួរតែដោះស្រាយឲ្យបានច្បាស់លាស់វាប្រសាជាងលោកជាម្ចាស់ផ្ទះពួកខ្ញុំជាអ្នកជួលផ្ទះអញ្ចឹងខ្ញុំនៅផ្ទះលោកក៏ស្រួលចិត្តហើយក៏មានកិត្តិយសទីបើសិនជានិយាយយ៉ាងនេះអ្នកនាងហានបានស្រួលចិត្តខ្ញុំទទួលយកមានរឿងមួយទីខ្ញុំនិយាយនេះប្រហែលជាអស់លោកថ្នាក់ថ្នាក់និយាយចុះខ្ញុំសុំឲ្យលោកគិតពីប្អូនខ្ញុំយកស៊ីយកស៊ីជានារីកក់ក្ដៅម្នីចំពោះរឿងថ្មីថ្មីតែងតែឆ្ងល់នាងចង់ដឹងក៏ប៉ុន្តែវានឹងធ្វើឲ្យនាងវង្វេងសមាសម័យខ្ញុំយល់ថានាងពេលនេះមិនទាន់មានលទ្ធភាពវិភាគនៃអំពើល្អនិងអាក្រក់ទីនាងគិតចិត្តប្អូនស្រីនាងខុសហើយចំពោះរឿងនេះខ្ញុំមិនហ៊ានប្រថុយទីពីព្រោះនាងជាប្អូនខ្ញុំអរគុណលោកថ្ងៃនេះនៅក្នុងពិភពលោកថ្មីមានកម្មវិធីឧបត្ថម្ភប្រាក់ដល់ក្រុមតស៊ូសៀងហៃដល់នេះគាត់ក៏ឧបត្ថម្ភឡានគាត់ភ្លាមធ្វើកម្មវិធីមានការរំភើបនិងភ្ញាក់ផ្អើលខ្លាំងណាស់ក្រោយមកខ្ញុំទៅសួរនឹងសភាគាត់មានដឹងថាគាត់និយាយថាម៉េចទេគាត់ថាម៉េចគាត់និយាយថាគាត់ចង់ថតរូបមួយដែលមានភាពអស្ចារ្យចេញផ្សាយទៅពណ៌ទី1អេម្នាក់នេះខ្ញុំស្គាល់ហើយទោះជាកម្មវិធីឧបត្ថម្ភការងារជាតិនៅណាក៏ដោយក៏គាត់ចេញមុខចង់បានកិត្តិយសណាចង់បានមុខមាត់តើយ៉ាងម៉េចគាត់ចំណាយប្រាក់ឧបត្ថម្ភពិតប្រាកដគាត់ឲ្យគាត់មានមុខមានមាត់ទៅម្យ៉ាងទៀតក្នុងពេលប្រឆាំងតបបរទៀងគាត់ហ៊ានចេញមុខមាត់យ៉ាងនេះបានន័យថាគាត់មានក្តីក្លាហានហើយត្រឹមត្រូវហើយមិនដូចឈ្មោះមួយចំនួនក្នុងចិត្តស្អប់ជន់បរទេសខ្លាំងណាស់តែបើទៅសភាគាត់ណាគាត់បាយជារត់លឿនជាងទុនសាយទៅទៀតណានេះជាផ្លូវថ្នល់ធ្វើឲ្យសំរុំបន្តិចលោកស្វឹងស្រែពេលថ្ងៃខ្ញុំមិនដែលផឹកស្រាទេកំប្រឹងអីនាងស្មាតនាងអាចរឿងរត់ដែរទេសាមើលទៅលោកចង់ធ្វើអីខ្ញុំចង់ធ្វើអីហ៎ថ្ងៃនោះនាងស្ដីឲ្យខ្ញុំថាម៉េចនៅតាមផ្លូវនាងស្ដីឲ្យខ្ញុំម្ដងទៀតទៅមើលស្ដីឲ្យខ្ញុំខ្លាំងបន្តិចទៅហ៎នាងស្ងៀមបានចោលរឿងនេះធំទេទៅជាមួយខ្ញុំខ្ញុំឲ្យនាងលេបសម្ដីរបស់នាងចូលក្នុងពោះវិញណាទៅគួយស្រួលណាលោកលោកដូចជាកងតបផ្ដាច់ការអញ្ចឹងខ្ញុំជាកងតបផ្ដាច់ការតាប់យ៉ាងម៉េចប្រាប់នាងទៅហានសុអ៊ីងបើមិនចង់ឲ្យគេខឹងដោយសារតែនាងត្រូវតែអង្គុយស្រួលនិយាយស្ដីឲ្យសំរុំបន្តិចបើមិនអញ្ចឹងខ្ញុំលោតពីលើឡានហើយម៉ាម៉ាម៉ាអង្គុយស្របួលអង្គុយស្របួលអេម៉ាហ៎កំរឿនណាណែស្ងៀមណាអីម៉ាហ៎
សុអ៊ីងថ្ងៃនេះខ្ញុំអនុញ្ញាតយល់អ្វីថាជាកងទ័ពពិតប្រាកដនោះឆ្នាំ1931ខ្ញុំចប់ការសិក្សានៅសាលាយោធាឥឡូវបញ្ជូនខ្ញុំមកក្រុងសៀងហៃគឺឆ្នាំនោះហើយជាទ័ពបរទេសបានឈ្លានពានខេត្តទាំង3នៅតុងប៉ៃតែប៉ុណ្ណោះមកក្នុងចិត្តខ្ញុំពោពេញដោយគំនុំភ្លើងចង់ទៅវាយជាមួយកងទ័ពពួកវាទេទីបំផុតមានឱកាសហើយឆ្នាំទី2ពួកវាមកវាយលុកក្រុងសៀងហៃនេះមានដឹងទេពេលនោះបងប្អូនយើងផ្នែកក្រហមទាំងអស់គឺចង់ប្រយុទ្ធស្លាប់រស់ជាមួយនឹងពួកវាប៉ុន្តែទ័ពបរទេសនៅកាន់កាប់ក្រុងចិនហើនិងណាងស៊ីអញ្ចឹងគេក៏មានសិទ្ធិលុកលាន់កិច្ចការនៅសៀងហៃដែរក្រនបាមិនក៏នាងដឹងកាលនោះខ្ញុំនៅសាលារៀបចំកម្មវិធីលើកទឹកចិត្តកងទ័ពនៅសមរភូមិពួកយើងប្រហែលជាធ្លាប់ជួបគ្នាគ្រាន់តែនឹកឃើញប៉ុណ្ណោះកាលនោះចិត្តខ្ញុំដឹងតែពីវាយពួកបរទេសទេស្អីស្អាតមើលមិនឃើញទេប៉ុន្តែតាំងពីកាលនោះមកដូចជាអត់មានប្រយុទ្ធគ្នាទីបើប្រមាញ់មិនទាន់បានផងធ្វើសឹកអ្វីទៀតទៅជួនកាលខ្ញុំក៏ចង់ឲ្យខ្លួនឯងជាចៅព្រៃដែរចៅព្រៃចង់ធ្វើអ្វីក៏ធ្វើទៅឲ្យតែពួកយើងគ្រប់ពីនេះក្រោយពីមានសង្គ្រាមកាត់ឡើងប្រជាជនទូទាំងប្រទេសបណ្ដឹងពួកឈ្លានពានកងទ័ពរឹងអីថាដេញមិនកើតមាននិយាយត្រូវជួនពេលខ្លះពិតមែនតែថាថ្នាក់ដឹកនាំដើរខុសផ្លូវហើយមានពាក្យមួយដែលខ្ញុំគួរតែនិយាយនោះគឺថ្នាក់លើចង់ឲ្យពួកបរទេសជនជាតិអាមេរិកមកជួយសម្រួលពួកយើងមិនសង្ឃឹមទេហើយមើលចុះកងទ័ពពួកយើងម្នាក់រស់រវើកដូចជាខ្លាកំណាចតែមិនអាចធ្វើអ្វីគេបានទេម្ល៉េះហើយមានតែនាំគ្នាបញ្ចេញកំហឹងហើយទៅលៀនពកពើជួនកាលកងទ័ពចេះតែសួរខ្ញុំលោកអនុស្នេយត្រីពេលណាពួកយើងទៅសមរភូមិមុខខ្ញុំខ្លាចតែមួយម៉ាត់រងចាំប៉ុន្តែ4ឆ្នាំហើយអ្វីដែលខ្ញុំខ្លាចគឺមានតែអសល់ពីរទេខ្ញុំមិនដឹងថារងចាំដល់ពេលណាខ្ញុំក្រែងខ្លួនឯងរងចាំយូរខ្លាចទៅជាដាច់ដោះច្រេះដល់ពេលនោះធ្វើអ្វីក៏មិនកើតខ្ញុំដឹងខ្លួនដែរតែខ្ញុំធ្វើអ្វីមិនបានទេមានតែផឹកស្រាលេងល្បែងហើយខ្លួនឯងដេកតទៅទៀតក្នុងពេលយប់សបិនខ្ញុំចង់ធ្វើអ្វីគឺស្រេចតែខ្ញុំទេនេះស្ដីខ្ញុំត្រឹមត្រូវស្ដីខ្ញុំគឺចំចំណុចកំហុសរបស់ខ្ញុំក៏ប៉ុន្តែក្រៅពីរងចាំបញ្ជាតើខ្ញុំធ្វើអ្វីខ្ញុំជាកងទ័ពត្រូវតែគោរពតាមបទបញ្ជាជាចាំបាច់ខ្ញុំមានតែសង្ងំនៅទីលានបកវើនតែប៉ុណ្ណោះសំតោយប់នោះខ្ញុំជ្រុលមកខ្ញុំគួរតែអរគុណនាងនាងព្រមស្ដាប់ខ្ញុំច្រើនយ៉ាងនេះក៏នាងមិនធុញទ្រាន់ដែរម្យ៉ាងទៀតខ្ញុំក៏មិនអាចបំពងសម្លេងប្រកាសប្រាប់ពិភពលោកឲ្យបានដឹងដែរទុកឲ្យខ្ញុំនឹងយកអ្វីដែលខ្ញុំឃើញសរសេរជាអត្ថបទមិនអីទីចុះសិនខ្ញុំមកនាងមកមើលមិនមែនឲ្យនាងជួយរកយុត្តិធម៌ទេចឹងកលែងនិយាយគ្នារបស់កងទ័ពជាតិគឺមានតែមួយគឺសមរភូមិកំរំខ្ញុំនឹងឲ្យមនុស្សពិភពលោកដឹងឲ្យបានច្បាស់ខ្ញុំហើយឈូធានមិនមែនស៊ីបាយអត់បានការនោះទេអូអាចារ្យមែនអាចារ្យមែនអាចារ្យអាចារ្យអាចារ្យណាអាចារ្យណាអាខ្លោអាចារ្យអាចារ្យមែនឆាប់ទៅមើលមើលហិចអាយ៉ាអាចារ្យអាចារ្យណាទៀតណាទៀតអាចារ្យណាទៀតណាទៀតអាណាទៀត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 ចាំមិនហើយណាអូលោកនាយសួស្ដីសួស្ដីលោកអនុស្រីត្រីអឺក្រនបាតាមមើលមើលប្រមាថ្ងៃនេះអាយប្រហែលជារមាស់សាយហើយមែនទេមកដល់អើឲ្យហៅទៅអូចាំមែនអាចារ្យមែនរាប់ចាប់ដើមបានអូចាំមែនប្រឹងប្រែងលោកនាយលោកនាយប្រឹងប្រែងប្រឹងប្រែងឡើងប្រែងលោកនាយអចូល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 លោកនាយចូលចូលចូលប្រឹងប្រែងឡើងលោកនាយប្រឹងប្រែងឡើងអូ
អើបោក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 គេបោកគេទៅបោកគេដួលទៅបោកគេទៅបោកបោកបោកដួលទៅបោកទៅអើបោកគេដួលទៅបោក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 ទៅអើបោកទៅបោកទៅហើយយ៉ាអអូអចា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 មែនអចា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 មែនអចាអចាលោកណាលោកនេះអចាអខ្ញុំមើលអញតិចតែមើលថតជាងមុនមុំជាងមុនតទៀតហើយខ្មៅជាងមុនតិចខ្ញុំធ្វើតានៅក្នុងផ្ទះបាយពេលតមេគឺពួកគាត់បង្រៀនខ្ញុំបាញ់កំភ្លើងថាម៉េចបាញ់កំភ្លើងមែនហើយបងខ្លាចគឺជាជាងអាយប្រាកំភ្លើងណាខ្ញុំមិនឲ្យគាត់ខ្មាស់គេទេឥឡូវនេះខ្ញុំបាញ់5គ្រាប់ទៅ3គ្រាប់អញមានការប្រែប្រួលបែបនេះខ្ញុំសុំសរសើរអញហើយបងសុអ៊ីងបងខ្លានិយាយថានឹកខ្ញុំណាប៉ះសិនណាពេលណាទៅខ្ញុំខ្លាចតែខ្លួនឯងមិនសមនឹងគាត់ខ្ញុំមិនស្អាតស្អំខ្ញុំខ្លាចគាត់អន់ចិត្តកុំគិតយ៉ាងនេះអសោះរឿងមនុស្សលោកយើងមានកិច្ចការជាច្រើនមិនមែនស្រេចទៅលើយើងទីពួកយើងសំខាន់បំផុតគឺស្អាតស្អំក្នុងចិត្តអត់តែក្នុងចិត្តស្អាតស្អំហើយអ្វីអ្វីក៏ស្អាតស្អំអាខ្លាប្រកាសជាយល់យ៉ាងនេះលោកជេក៏លោកម៉ាគឺខ្ញុំមានការយល់ច្រឡំខ្ញុំយល់ថាខ្លួនឯងមិនគួរមានកំណត់ជ្រុលនិយមពីពីមុនខ្ញុំយល់ច្រឡំនឹងលោកយល់ថាលោកគឺជាលោកនៅក្នុងពិភពឋានសួគ៌ីលោកមិនដាច់រវីរវល់នឹងអ្នកដតីទីនេះគាត់ទៅថាខ្ញុំមនុស្សអត់គិតអំពីរឿងវិនិច្ឆ័យជាតិសងំសុកជាតិរលាយគឺមិនបាច់ខ្វល់តាមមិនទេចំណែកនាងវិញណាអ្នកដតីគឺធ្វើបាបនាងនាងមានគំនុំនៅក្នុងចិត្តមិនស៊ីមិនផឹកមិនគិតពីរឿងសុបាយនាងគិតតែពីរឿងសងសឹកតែទីបំផុតយ៉ាងណាទៅទីបំផុតមិនបានសងសឹកខ្លួនឯងខឹងបែជាដួលខ្លួនឯងទៅវិញធ្វើយ៉ាងនេះមិនខាត់ទេអ្នកដតីគឺធ្វើឲ្យនាងយំអញ្ចឹងនាងត្រូវតែសើចទោះជាលំបាកយ៉ាងណាក៏ដោយកុំភ្លេចអំពីរឿងរីករាយជុំវិញខ្លួនឯងសំតើញឹកស្មាននេះមករំខានលើស្មាននេះទៅហើយយកសៀមិនតាន់ឃើញមកវិញទីខ្ញុំបារម្ភនឹងនាងណាលោកដឹងថាប្រហែលថ្ងៃនេះគេធ្វើអីខ្លះទីខ្ញុំមិនដឹងច្បាស់ទេប៉ុន្តែខ្ញុំបានលឺនាងនិយាយនាងថានាងចង់ធ្វើកិច្ចការធំមួយដើម្បីឲ្យយើងភ្ញាក់ផ្អើលខ្ញុំឮអ្នកស្រីចាស់និយាយថាគេតែងតែនៅជាមួយវិចិត្រករម្នាក់តាផ្ទះគេនៅឯណានៅផ្ទះលេខ43ផ្លូវស៊ូឈន់នាងចង់ចុះមកផ្លិចខ្ញុំទៅផ្លាក់កៅអៅសិនបានទីមិនបាច់ទីខ្ញុំចង់រំខានលោកទីខ្ញុំទៅខ្លួនឯងបានមានប្រយ័ត្នផងនៅតើមានការអីទូរស័ព្ទប្រាប់ខ្ញុំណាចេះអ
ុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត命运里凄婉，人乱世璀璨，有一段悲欢，几成步履盘。